ឹងការបងប្រលំតោនឹងនេះប្រិមិត្តបើយើងចាំបន្តិចមណិតសុំអានហ្មងអីដែលគាត់បានផ្ញើមកកាន់ ABC គាត់ថាសុំសួររឿងមួយបងប្អូនបងរំលោះមន្តោម៉ូតូមកកន្លែងហើយបន្ទាប់មកនឹងគឺគាត់ខកខាននៅក្នុងការបងលុយឲ្យគេនឹងគឺរយៈពេល1ខែតែខាងក្រុមហ៊ុននឹងគឺគេបានដកយកម៉ូតូវិញហើយហើយគេប្រាប់ទៀតថាគេយកម៉ូតូនឹងទៅដាក់លក់សិនបើបានតិចជាងតម្លៃម៉ូតូដែលគេឲ្យបានតិចជាងតម្លៃម៉ូតូគេឲ្យយើងបងថែមបើយើងមិនបងគេនឹងធ្វើការតាមផ្លូវច្បាប់តើច្បាប់អញ្ចឹងមែនអត់បងប្អូនមិនសូវដឹងបងជួយប្រាប់ផងនេះគឺជាសំណេរដែលគាត់បានតាក់ទងមកកាន់វិសុ ABC អីអញ្ចឹងណាហើយបន្ទាប់មកហ្នឹងមនិតក៏បានសួរគាត់បន្ថែមថាចុះពេលដំបូងឡើយហ្នឹងបងបានមើលលក្ខខណ្ឌគេចេះមួយចុះពីរអីអញ្ចឹងអត់ដល់ពេលនេះគាត់ធ្វើការឆ្លើយតបបងប្អូនណាចាតែទៅនឹងខាងគ្នាពីរបស់មិញយាយចឹងបងគេគាត់ដល់យើងត្រូវមានឯកសារទេហើយយកម៉ូតូហ្នឹងហើយប៉ុន្តែទីបកគលប្រដាក់ពីសញ្ញាឲ្យយើងមួយអញ្ចឹងណាសម្រាប់យកមកអាននៅគេដល់ពេលយើងអានទៅក្នុងលក្ខខណ្ឌគេពេលដែលយើងអត់បងគេយកពេល30ថ្ងៃគេដល់ហូតយកម៉ូតូវិញតែប៉ុណ្្នឹងឯងបងតែខាងគ្នាគេហ្នឹងតែមកថាគេដល់ហូតយកម៉ូតូគេយកម៉ូតូទៅលក់មកលក់បានចំណេញតាមលើច្រើនស្មានតម្លៃលុយម៉ូតូហ្នឹងគេឲ្យយើងបងគេតែមកលក់ឲ្យខាតមកបងម៉ូតូហ្នឹងគេឲ្យយើងបងខាងគេហើយពេលហ្នឹងខាងអ៊ំក៏ប្រាប់ពីថាបងប្អូនខាងនេះលុយបងខែតម្លៃទុកបងរកខែមិនដល់ចឹងទេអត់ទេច្បាប់គេទៅតែបងចឹងហើយតែទៅយកម៉ូតូនឹងទៅខាងនេះទៅទៅកាន់យើងនិយាយខាងយើងហ្នឹងខាងអូនលុយរត់ចង់យកដែរបងតែគេថាបើយើងអត់យកទីណាយើងរត់ដល់ណាទៅចឹងទៅយើងអត់លុយដែរយើងយកទៅចាអញ្ចឹងបងប្អូននេះគឺជាអ្វីដែលគាត់បានផ្ញើមកកាន់វិសុ ABC ព្រោះគាត់ថាដំបងឡាយហ្នឹងដូចថាស្ដាប់លក្ខខណ្ឌមើលលក្ខខណ្ឌតែហើយដូចថាមានអារម្មណ៍ថារៀងរ៉េរ៉ៃចិត្តដល់យើងមិនចង់យកគេថាបើសិនជាយើងអត់យកទេគឺគេពិន័យ100ដុល្លារបានគេឲ្យដកឯកសារកន្លែងហ្នឹងអញ្ចេះមនិតចង់សួរទៅកាន់បងប្អូនបើយើងបន្តិចសិនហើយចាំយើងចូលដល់សំណួររបស់គាត់ដែលនិយាយថាឲ្យគាត់បង់នេះបើសិនតែថាគេលក់ទៅបើគ្រប់គេអត់ឲ្យយើងបង់ទេតែបើមិនគ្រប់គេឲ្យយើងបង់បន្ថែមតរគ្រប់មនិតចង់សួរថាពេលដែលបងប្អូនរបស់យើងទៅដំបងតើភ្នាក់ងារលក់ហ្នឹងមានបានពន្យល់ក្បោះក្បាយអំពីលក្ខខណ្ឌដែរឬក៏អត់ពីព្រោះភ្នាក់ច្រើនតែងតែមានបញ្ហាថាពេលដែលបងប្អូនទៅហើយបកគលឯកសារហើយគេរៀបចំគេរត់ឯកសារហើយបានបងប្អូនរបស់យើងយកមកគិតតាមក្រោយចា៎យកមកគិតតាមក្រោយហើយមានអារម្មណ៍ថារារែកអល់ឯកអត់ចង់យកដល់ចង់ដកឯកសារហ្នឹងវាអត់បានអញ្ចឹងបានមនិតចង់ដឹងថាតើពេលដែលបងប្អូនទៅហ្នឹងភ្នាក់ងារខាងលក់ហ្នឹងគាត់ធ្វើការបញ្យលយើងក្បោះក្បាយដែរឬក៏អត់ឬក៏ពេលហ្នឹងគេបញ្យលដែរតែអារម្មណ៍ដូចថាពុះកជ្រោលចង់បានតាមម៉ូតូលក្ខខណ្ឌអីគ្រប់យ៉ាងស្ដាប់ចេញមកស្រួលទាំងអស់ឬក៏មិនអានេះមនិតអត់បន្ទោសទៅខាងណានេះយើងសុំសួរនៅចំណុចកណ្ដាលតើគេបានបញ្យលយើងមែនអត់តែបើសិនជាគេមិនបញ្យលយើងឆ្ងល់យើងត្រូវតែសួរបងប្អូនខ្ចីលុយធនាគារក៏ដោយទិញអីក៏ដោយបង់រំលោះអីក៏ដោយអត់យល់អត់ច្បាស់កន្លែងណាសួរសួរឲ្យច្បាស់សួរឲ្យយល់ចាំធ្វើការសម្រេចចិត្តចុះហេតុអីបានជាបងប្អូនរបស់យើងចេះតែជួបប្រទះនូវបញ្ហារឿងថាគេរៀបចំឯកសារឲ្យចាប់ផ្ដើមអល់ឯករារែកអត់ព្រមអត់ព្រមចុះដកអត់ព្រមយកដកឯកសារអត់បានដកបានតោះឡើយលុយគឺមានបញ្ហានឹងការឡើងរហូតអញ្ចឹងវាមិនដឹងថាចូលអត្តនកាទី1គេមិនបញ្យលអត់ក្បោះក្បាយឬក៏ទី2យើងកំពុងតែជ្រួលជ្រាមនៅក្នុងការចង់បានម៉ូតូថ្មីស្ដាប់ទៅគឺស៊ីផុយទាំងអស់វាបែបអញ្ចឹងមែនអាមួយហ្នឹងតាមមួយណាបងប្អូនណាឥឡូវយើងសុំប្រិមិត្តចាំតាមទូរស័ព្ទមួយរូបសិនណាចាជំរាបសួរហើយចាចាតោះសុំចាញ់បងមានអីចូលរួមអារឿងបងរកតោហ្នឹងខ្ញុំក៏ធ្លាប់បងរកដែរខ្ញុំក៏ធ្លាប់អតិជនដែរថាគេដកហុំតោដែរបងណាចាខ្ញុំកាលខ្ញុំទៅទុករយៈពេល3ខែនិយាយដូចដល់បងតែនឹងអញ្ចឹងគឺគេខ្ញុំយកម៉ូតូទៅលក់សិនដល់ពេលដែរម៉ូតូទៅគេកាយបងរកថ្លៃ2000ជាងតែតង្ការដល់ពេលនេះចូល74000បើចេះលក់ម៉ូតូបាន10000តោះប្រហែលយើងបងគេទៀតអូបងចុះមនុស្សសំកាន់បន្តិចចុះការបងហ្នឹងគេឲ្យយើងបងឧទាហរណ៍ថាឥឡូវយើងយកដូចបងនិយាយមិនអញ្ចឹងម៉ូតូហ្នឹងថ្លៃ2000តែដល់បោកទាំងការប្រាក់បោកអីទាំងអស់វាឡើង4000ចុះគេឲ្យយើងបងប្រក្របហ្នឹងគេឲ្យយើងបងប្រក្របអាតម្លៃដើមម៉ូតូឬក៏បោកទាំងការ
បុកទាំងកាបងបុកទាំងអត់ប្រាក់គេហ្នឹងតែតែខ្ញុំមកបានបងបងគេគេគាត់តែនិយាយឲ្យចោលចាគេអត់គេមកជេរទៀតផងតែគាត់យើងឈ្មោះខូច CDC អូអាខូច CDC ហ្នឹងយើងបងមលូរឿងយើងចៃតនីគេអត់បានទេត្រូវទេបងហ្នឹងហ្នឹងហ្នឹងគេខូច CDC តែបើអត់គេទៀតទៀតប្រាក់ទៀតទេគាត់តែនិយាយតែប៉ុណ្ណឹងចាចាបងចាអញ្ចឹងបងគេរត់យកដែរហើយបងអត់សងតផងអត់ផងចុះគេមានតាក់តងមកអីបងយកតាក់តងទេគាត់យកដោះដោះម្ដងហើយគេចប់គេរៀងតាក់តងយកទៀតតែគេនិយាយដូចដូចបងស្រីដែរបាទបាទដូចគ្នានេះគេនិយាយដូចគ្នាគេយកតំតោតលក់ដូចគ្នាដែរមិនថាលក់ចំណេញគេឲ្យលុយលក់ចំណេញសល់លុយប្រមាណព្រោះគេតំតោគេសល់តល់ប្រមាណគេឲ្យយើងតែបើយើងលក់ទៅខាតលក់ទៅខ្វះដែរដែរតែកគេយកតែសល់ទៀតផងតែកន្លងម៉ូតូបងលក់ទៅគេរួយខ្លួនដឹងហើយមិនគេទីបងអត់មកទៅទៅបងបានហើយដូចជា3ខែ4ខែតែមានតលក់ស្អីបាន 13-4,000 ទេត្រូវទេបងមែនទេបាទតែគាត់គេចិត្តតែនិយាយហ្នឹងតែតែបើយើងចោលយកម្តងវិញតើយើងបងផ្ដាច់ទាំងអស់ទាំងការទាំងដើមបងអូអឺមែនយើងផ្ដាច់ឲ្យបើចោះការឲ្យណាផ្ដាច់ទាំងការទាំងដើមទៀតហ្នឹងហើយបងបងផ្ដាច់ផ្ដាច់ហ្មងបានបានឲ្យចោះចោះការទីទោះអូចាចាបងចាអរគុណច្រើនណាបងសម្រាប់ការចូលរួមចានេះគឺប្រិមិត្តបើយើងគាត់មានបបិសោគាត់ថាគាត់គេនិយាយអញ្ចឹងដែរតោះហើយគាត់ថាគ្មានឃើញទាស្អីផងគាត់មិនល្វីល្វល់ដែរតោះឥឡូវសុំប្រិមិត្តចូលរួមតាម Telegram សុំសួរមួយសិនមណិតពីខាងប្រិមិត្តដែលស្ដាប់ដែលគាត់សុំសួរថានៅខាងកັບស្រូវស្ទះចរាចរណ៍ឬមួយក៏អត់ប្រិមិត្តស្ដាប់ជួយប្រាប់ផងពួកឯងមិញយើងទទួលបានតែនៅខាងពលានទេហើយនឹងការចូលរួមមួយទៀតពីខាងប្រិមិត្តស្ដាប់ដែលគាត់ចូលរួមនៅក្នុងកម្មវិធីចាមណិតគេឲ្យលក្ខខណ្ឌនឹងឲ្យយើងយកមកស្ទះមកស្លាក់ទៀតហ៎គេឲ្យយើងស្លាប់ហើយគេឲ្យយើងមកស្លាប់ទៀតយកមកផ្ទះមិនមែនគេមកឲ្យទេខ្លាចម្នាក់នឹងឲ្យចិត្តទុកដាក់ទេមួយទៀតបាទសុស្ដី ABC និយាយទៅធ្វើអីក៏ដោយមុននឹងយើងប៉ះគ្នាណៃសញ្ញាគេយើងត្រូវអានលក្ខខណ្ឌនឹងតើគ្មានទេបងប្អូនយើងមួយចំនួនគាត់អានដែរប៉ុន្តែគាត់អត់អត់ចេះស្វែងយល់ថាលក្ខខណ្ឌដែលគេសរសេរហ្នឹងគឺមានន័យថាម៉េចគាត់អត់ដឹងទេគាត់ដឹងថាន័យហ្នឹងមានន័យថាម៉េចទេអញ្ចឹងគាត់កំពុងតែចង់បានរបស់ហ្នឹងគឺគាត់ប៉ះមានណៃឲ្យគេហើយខ្ញុំធ្លាប់មានមិត្តភក្តិមួយគាត់ទៅសម្ភារការងារនៅកន្លែងមួយកន្លែងហ្នឹងគេឲ្យគាត់ប៉ុន្តែមានដៃព្រមចូលធ្វើការកន្លែងហ្នឹងអញ្ចឹងណាហើយតែក្នុងលក្ខខណ្ឌគេបានសរសេរទៀតបើសិនជាយើងប៉ុន្តែថាយើងអត់អត់អត់មកធ្វើការកន្លែងគេវិញត្រូវសងគេដូចជា300ហើយ500ឯងខ្ញុំភ្លេចឯកាលហ្នឹងហើយកន្លែងហ្នឹងយើងធំទៀតណាមិនតូចទេដល់អញ្ចឹងគាត់លេងចាប់តែគាត់មានកន្លែងមួយទៀតគេឲ្យគាត់ទៅធ្វើការប្រាក់ខែច្រើននៅកន្លែងហ្នឹងដល់អញ្ចឹងគាត់សម្រេចចិត្តថាគាត់ចង់ទៅធ្វើអាកន្លែងថ្មីមួយទៀតដែលប្រាក់ខែច្រើនហ្នឹងតែកន្លែងចាស់ហ្នឹងអត់ផងដល់ថ្ងៃចូលទេតែយើងគាត់មានតែបង្ខំចិត្តរហូតខ្ចីលុយគេដើម្បីសងទៅអាក្រុមហ៊ុនដែលគាត់បានចុះកិច្ចសន្យាមួយគេហ្នឹងហ្នឹងអញ្ចឹងមានតែមិនក៏មានតែសំខាន់មុននឹងយើងធ្វើការសម្រេចចិត្តយើងអានលក្ខខណ្ឌឲ្យយកមកអង្គុយគិតឲ្យច្បាស់តែអ្នកដែលទៅធ្វើលក្ខខណ្ឌអញ្ចឹងអញ្ចឹងដូចជាបងមលូននេះមលូននោះគាត់ពេលខ្លះគាត់អត់ស្ូវបានយកទៅគិតថាណីហ្នឹងគឺណីថាម៉េចទេចាអញ្ចឹងបានថាបងប្អូននេះវាសិតតែអាចទេនេះកន្លែងខ្លះអឺចង់ឲ្យថាមិនមែនគេបញ្យលទេបញ្យលវាក្បោះក្បាយដែរតែដោយប្រិមិត្តបើយើងគាត់ចូលរួមមិញអញ្ចឹងគាត់អត់រវល់នឹងលក្ខខណ្ឌហ្មងណាអ្នកខ្លះគឺពីផ្ទះទៅឬក៏អាកំនួតចិត្តរបស់គាត់ហ្នឹងក៏ប្រួតចង់បានម៉ូតូនឹងហ្មងនេះយើងនិយាយសម្រាប់បងប្អូនមួយចំនួនណាតែបើកន្លែងលក់ខ្លះបងប្អូនណាឲ្យតែឃើញយើងទៅនឹងដូចគេមានអារម្មណ៍ថាចំណៃគេដល់មាត់ហ្មងហើយគេមានទ្រឹស្ដីគេមួយចូលហើយគឺចាញ់អត់បានចាចូលហើយគឺត្រូវតែទិញណាគេថាចូលហើយគឺត្រូវតែជាប់ក្លេនៅក្នុងការបងមលូសឬក៏ទទួលយកសេវាកម្មរបស់គេនោះវាមានអញ្ចឹងទៀតព្រោះកន្លែងខ្លះលក្ខខណ្ឌពេលដែលនិយាយគូថាអត់ខ្ចោះយើងឡើងគ្មានការគេហៅថា all eight អត់មានមន្ទិលអីទេគឺដឹងតែយកតែហ្មងកន្លែងខ្លះគឺអាចអញ្ចឹងដែរខូចអញ្ចឹងដែរក៏មានដែរតែកន្លែងខ្លះអាចតែគេក្បោះក្បាយដែរតែប្រជាប្រដ្ឋរបស់យើងគាត់ដូចថាបងប្អូនមួយចំនួនដូចជ្រួលជ្រើមនៅក្នុងការបានរបស់ថ្មីគាត់ធ្វើដូចថាបានម៉ូតូនឹងទៅហើយគាត់ស្រួលចិត្តគ្រប់សពបែបយ៉ាងអត់គិតថាហានិភ័យពេកក្រោយអញ្ចឹងបានថាយើងពិបាកដែរបងប្អូនចុះបើយើងទៅហើយ
យើងមិនច្បាស់ហ៎គេមានកដាស់លក្ខខណ្ឌកិច្ចសន្យាគេ1អី2អី3អីចុះបើយើងនេះយើងកំទាន់សម្រេចចិត្តយើងសុំមកលក្ខខណ្ឌនឹងយកមកមើលសិនមកបានអត់ត្រូវអត់យើងប្រាប់ថាខ្ញុំមកនេះមកគ្រាន់តែចង់ដឹងព័ត៌មានសិនព័ត៌មានហើយយកព័ត៌មានហើយទៅពិភាក្សាជាមួយបងប្អូនក្រុមគ្រួសារសាច់ញាតិខ្ញុំធ្វើការគិតសិនអត់ទេបងប្អូនភាច្រើនតទៅគឺដឹងមិនដឹងខាងនឹងគេកបួចបានឯកសារឬក៏យើងស្ម័គ្រចិត្តចាតាអូខេបងហើយទៅដកដកទៅយើងសម្រាប់ចិត្តម្ដងទៀតយើងថាយើងអត់យកដកឯកសារតល្អឲ្យលុយចា100អីចឹងទៅចាវាពិបាកថាណាហើយដល់ពេលមួយទៀតណែករណីរឿងម៉ូតូរឹបបោះគ្នាហើយហើយយកទៅលក់ហើយបើអត់គ្រប់មិនយកត្រឹមថ្លៃដើមម៉ូតូតាមប៉ាត់ទៅឧទោថាម៉ូតូហ្នឹងម៉ូតូស្កូពីចឹងចោះចាលក់តម្លៃទីផ្សារទូទៅទាំងអស់ហាងណាក៏ដូចហាងណានេះមិនដឹងឧទោថា $2,500 អញ្ចឹងគាត់លក់$2,500ហ្នឹងគឺគាត់បានលុយចំណេញក្នុងហ្នឹងស្រាប់មកហើយ